បាទព្យញ្ញៈផ្ញើជើងខជើងជោខជើងតោខជើងពោឆជើងដឆជើងកោឆជើងពោខ្ជាយខ្ជាក់ខ្ជិលខ្ទះខ្ទមខ្ទីងខ្ទឹមខ្ពស់ខ្ពើមឆ្ដោឆ្កងឆ្ពិនឆ្ពោះខ្ជីខ្ជាភ្ជាប់ភ្ជួនខ្ជាប់ខ្ជួនខ្ទេចខ្ទីឆ្គំឆ្កងខ្ពង់ខ្ពស់ខ្ពង់រៀបសុភានិយាយមិនដែលឆ្គំឆ្កងពូនូនដាំខ្ទឹមលើទូលខ្ពស់សុភីខំរៀនយ៉ាងខ្ជាប់ខ្ជួនត្រីឆ្ពិនហែលឆ្លេឆ្លាពេលឃើញត្រីឆ្ដោបាទខ្ទម cottage ត្រីឆ្ពិន is the name of this fish គេចូលសរសេរអក្សរផ្ចង់អំពីព្យញ្ញៈខ so practice writing ខ for several times អូខេផ្ញើជើងនឹងតជើងណូតជើងឡូតជើងអថជើងកថជើងកថជើងណូថជើងពោថជើងម៉ូថជើងឡូបាទថ្នោតថ្លុកថ្លុំត្អូញក្អើកថ្កូវថ្កៀមថ្នាំថ្នាលខ្ពក់ថ្ពាល់ថ្មីថ្លាថ្លៃដើមត្នោតចាក់ថ្លុកត្អូញត្អែថ្កៀមខ្លាថ្នាក់ថ្នមថ្ពាល់ខូចថ្លៃថ្លាមីងសនថ្ពក់ផ្លែថ្កូវមុខសុខាមានរាងថ្កៀមខ្លាក្មេងៗលោតចាក់ថ្លុកក្បែរដើមត្នោតពូសឿនផឹកទឹកត្នោតជូររួចត្អូញថាឈឺពោះមុខសុខាមានរាងថ្កៀមខ្លា so the face of Sokha shape is look like this shape is ថ្កៀមខ្លា so this is Mison ថ្ពក់ផ្លែថ្កូវ he's trying to be